ប្អូនថ្ងៃនេះហើយយើងមកយកសំណាក់យើងសាកជាមួយថ្នាំប្រភេទថ្មីដែលមានឈ្មោះថា VIP កុម្មុយនីសបាទនេះយើងទុកប្លោះដែលយើងអត់បាញ់បងប្អូននេះមកផ្សេងបាទហើយទៅពោយើងគឺមុននឹងដាក់ថ្នាំចេញពីក្រុមហ៊ុនគឺយើងយកមកសាកសិនបងប្អូនដើម្បីតែថ្នាំនោះមានគុណភាពនិងគុណភាពអញ្ចឹងបងប្អូននេះនេះដែលអត់ទាន់បាញ់បងប្អូនមកមើលនេះបាញ់ហើយបាទបងប្អូនគឺច្រាញ់បងប្អូននេះស្មៅគុំនេះស្មៅជើងក្រាស់ពិសេសជើងក្រាស់ដែលពិបាកកម្ចាត់បងប្អូនហើយយើងសាកហើយដឹងគុណភាពហើយយើងក៏បានកំងចូលមកច្រើនហ្នឹងបងប្អូនប្រភេទស្មៅគុំ VIP គុំនេះនេះបាទនឹងបងប្អូនអាចមើលនេះគឺងាប់ស្អាតហើយនេះនេះសិតតែជើងក្រាស់ពិបាកកម្ចាត់ហ្នឹងបងប្អូនអានេះរយៈពេលមួយសប្តាហ៍គឺទៅតហើយហើយនេះបងប្អូនតែងថាយើងចេះតែនេះបងប្អូនមើលនេះនេះនេះអត់ទាន់បាញ់បងប្អូនមកឡើងលើស្មេបហើយអានេះយើងសាកមើលថ្នាំសិនបាទវីដេអូយើងមានតែបងប្អូន